បាទពុកម៉ែបងប្អូនបាទចង់បានប្រភេទឡានស្អាតនេះមកគ្រឿងនេះបងប្អូនបាទមួយសុទ្ធ016បាទធានាឡានទឹកឆ្នាំនៅសិនបាទសាច់ដែកមុខក្រោយខ្ចីហ្មងបាទមកមានប៉ះពីអីបើចេញទៅហុយឲ្យបងប្អូន300ដុល្លារទៅវិញបាទសំខាន់គឺប្រភេទឡានស្អាតបាទឆ្នាំ2016បាទមួយសុទ្ធបាទបងប្អូនបាទឆ្នាំ2016មួយសុទ្ធបាទប្រភេទបាទ S សាំយ៉ុងបងប្អូន នេះគេហៅសាំយ៉ុងណាបងប្អូនណាបាទបងប្អូននេះបាទមើលផិនភាកបាទមើលផិនភាកបងប្អូនមើលសាច់សិនបាទបងប្អូនមើលចំហៀងថ្ពណ៌បាទឆ្វេងស្ដាំបាទនៅស្អាតម៉ាស៊ីនសិតតែធម្មជាតិសិនណាបងប្អូនបាទហើយម៉ាស៊ីនស្ងាត់មែនតើបាទប្រមោម៉ាស៊ីនក៏នៅភ្លីស៊ីនដែរបងប្អូនបាទកាយឲ្យនៅស៊ីនទាំងអស់ បាទបងប្អូនដែលធ្លាប់ប្រើឡានបាទស្អាតស្អាតល្អល្អអីអាចមកមើលមកគ្រឿងនេះបានបាទនេះបើនិយាយទៅចំណេញដឹកមែនតើបងប្អូនត្រង់ក្រោយបងប្អូនអាចដឹកបានច្រើនបាទម៉ាស៊ីនអីនៅអែមសនំស៊ីនបាទក្នុងក្រៅចំហៀងឆ្វេងស្ដាំមុខក្រោយបាទនេះបងប្អូនផ្នែកក្នុងឃើញទេបងប្អូនបាទស្អាតបងប្អូនបាទតាមប៉ុងអីដូចថ្មីបាទនេះណែបងប្អូនឃើញទេ លឹងហ្មងបងប្អូននេះសាច់ពុកឲ្យទុនក៏អីចុចក្លុកកលៀតសិនណាបងប្អូនណាបាទក្លុកកលៀតគ្រឿងជ័រឲ្យនៅស្អាតចឹងបងប្អូនបាទវាអីនៅសំណុំបាទខ្ចៅខ្យងអីកយ៉ាវកយ៉ងអីបងប្អូននេះមើលកយ៉ាវកយ៉ាវសើសិនណាបងប្អូនបងប្អូនឃើញចឹងបាទខ្ញុំទាញឲ្យពុកម៉ែបងប្អូនមើលឲ្យទាំងអស់ហ្មងបាទឆាប់ត្រូវគ្នា បាទនិយាយគេថតទាញកញ្ចៅឲ្យបងប្អូនមើលទេបាទបាទបងប្អូនមើលដូចគ្នាបាទមើលក្នុងឃើញបងប្អូនបាទសាច់ដែកអញ្ចឹងបាទក្លុកកលៀតកញ្ចៅបងប្អូនខ្ញុំទាញបងប្អូនមើលហ្មងបងប្អូនឃើញទេបាទសងខាងអញ្ចឹងបងប្អូននៅស្អាតបាទថ្មីហើយបងប្អូនមើលសបកកង់សបកស្អាតហ្មងបងប្អូនហើយសាច់ដែក បាទនេះផ្នែកខាងក្រោយដាក់វ៉ាន់បងប្អូនបានបាទដូចគ្នាបងប្អូនបាទខ្ចីដូចខ្ញុំបងប្អូនបាទថ្មីសាច់ដែកស្ពកកង់បាទប្លុកកលៀតនេះបងប្អូនដូចគ្នាចៅបងប្អូនណាបាទចៅនៅចឹង original បងប្អូនសួរទាញនេះបងប្អូនបាទចង់ហែកមើលមានអីបាក់ទាញបាទនេះដូចគ្នាបងប្អូនភ្លី ឃើញបងប្អូនបាទតាមឡូស្អាតទាំងអស់សាច់ដែកអីតានីបាទឬប៉ះបុកក្លាប់កាត់តដូរពណ៌ឲ្យអត់មានទេបាទដូច្នេះបាទពុកម៉ែបងប្អូនបាទចង់បានប្រភេទសាំយ៉ុងបាទឡានសនំ016បងប្អូនអាចមកមើលបានមួយសុទ្ធបាទតានីតែឆ្នាំនៅសិនសឹងឲ្យមកជុំបាទប្រវត្តិអត់មានបុកមានប៉ះទេបាទបងប្អូនណាបាទសវកថ្មី4គ្រាប់បាទបងប្អូនបាទដូច្នេះពុកម៉ែបងប្អូនគាត់ត្រូវការបាទអាចខលតំណតំណងបាន0